បាទសូមក្រុមជំរាបសួរប៉ុកម៉ែបងប្អូនដែលនិយមតាមដានស្នាបាក់ចំណេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនពរមីងក្រុមចំណងជើងថាមិនសូវលិចមុខនៅលើវិថីសិល្បៈដូចមុនតែបាក់អ្នកនាងកែវពេជ្រពិសីសំងំរស់នៅសោយសោកជាមួយនឹងស្វាមីនិងកូនយ៉ាងកក់ក្ដៅបំផុត បរំលឹកការពី10ឆ្នាំមុនទស្សនិកជនដែលនិយមតាមដានខ្សែភាពយន្តបាក់មែច្បាស់ជាចិញ្ចឹមមិនរំលងនៅរឿងដែលសម្ដែងដោយតួឯកបាក់ស្រីដុល្លីបីកែវពេជ្រពិសីឡើយព្រោះចំនួននោះតារាស្រីរូបនេះបាក់ក្តោបបានសម្ណែងតួឯកច្រើនរាប់ភ្លេចហើយរឿងដែលនាងសម្ដែងសុទ្ធសឹងតែផ្ទុះការគ្រប់គ្រងទស្សនាយ៉ាងច րան ផុសផុលប៉ីមហាជនគ្រប់ទិសទី ក្រោយវិសាងគេឈ្មោះលបីលបាននៅលើវិថីសិល្បៈคลายទៅជាកម្ពុជាតារាសម្តែងស្រីដែលមានប្រជាប្រិយភាពមួយរូបប៉ុន្តែនៅប៉ុន្មានឆ្នាំចុងក្រោយកែវិស័យហាក់បាត់មុខពីពីសិល្បៈឃ្លីតឆ្ងាយលើវិស័យកុនមកបន្តិចម្ដងបន្តិចម្ដងលែងសូវលេចមុខសម្តែងមកក្នុងខ្សែភាពយន្តនានាដើម្បីបំរើដល់អារម្មណ៍ទស្សនិកជនដូចកាលពីមុននោះទេគណៈកម្ពុងបាល លពលលពលក្នុងអាជីពចាស់នោះតែស្រីស្រស់កែវពិសីបាទត្រូវបានមហាជនប្រជាឃើញនិងកំពុងរស់នៅប្រៅជីវិតឯកជនយ៉ាងមានក្តីសោកជាមួយនឹងកូនប្រុសក្នុងស្វាម័យទីស្រឡាញ់ដូច្នេះរឿយៗគេតែងតែឃើញតារាស្រីរូបនេះបង្ហាញសកម្មភាពនានាលើបណ្ដាញសង្គម Facebook ស្ដាយអំពីក្តីសោកក្នុងគ្រួសារតូចរបស់នាងប្រកបដោយភាពក្ដៅនិងសុភមង្គល បាទត្បិតថាពេលនេះកែវិស័យມັນអាចត្រឡប់មកកដោបបបជាប្រជាភាពពីមហាជនក៏ដូចកាលពីអតីតកាលបានប៉ុន្តែកន្លងមកតារាសម្ដែងស្រីឆ្នើមនោះនេះតែងតែចូលមកកម្មវិធីផ្សេងផ្សេងរបស់មិត្តភ័ក្តិបាទរងវង្សសិល្បៈបានការបង្ហាញខ្លួនរបស់នាងបាននៅតែមកមហាជនចាប់អារម្មណ៍និងសរសើរអំពីសម្រស់របស់នាងលដាលបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទ នៅតែទូបានព័ត៌មានថ្មីថ្មីបងសំអកុនសូមជម្រាបលា